ប្រិមត្តទ្រទស្សនិកជនជាទីគោរពនិងជាទីមេត្រីចាស់ចាការអញ្ជើញការបើកការដ្ឋានជួសជុលផ្លូវលំពីឃុំផ្លូវទូកទៅកាន់ឃុំច្រណុកប្រវែង22គីឡូម៉ែត្រនិងការជួបសំណេះសំណាលជាមួយនឹងគ្រួសារបាក់នៅក្នុងឃុំផ្លូវទូកចាស់ចំនួន699នាក់គណៈពេដែលបើកការដ្ឋានជួសជុលផ្លូវលំពីឃុំផ្លូវទូកទៅកាន់ឃុំច្រណុកប្រធានក្រុមការងារថ្នាក់កណ្ដាលចុះជួយស្រុកទឹកផុសនៅក្នុងស្រុកកំពង់លែងបានអញ្ជើញចុះពិនិត្យទៅលើស្ថានភាពផ្លូវដែលកំពុងតែធ្វើការវាស់វែងដោយក្រុមជំនាញបច្ចេកទេសស្ពានថ្នល់និងអញ្ជើញបើកការដ្ឋានជួសជុលផ្លូវលំពីឃុំផ្លូវទូកទៅកាន់ឃុំច្រណុកចាប់ពីពេលនេះតទៅប្រធានគណៈកម្មាធិការនៃគណៈបកឃុំផ្លូវទូកក៏បានអំពាវនាវទៅដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ដែលមានឈ្មោះអញ្ជើញទៅចុះឈ្មោះបោះឆ្នោតឲ្យបានគ្រប់គ្រប់គ្នានិងបោះឆ្នោតជូនទៅដល់គណៈបកប្រជាជនកម្ពុជាដែលមានចារូបទេវតាបាច់ផ្កានៅក្នុងសិលឹកឆ្នោតទី1អាដាមរដ្ឋមន្ត្រីត្រាងអេតឹកចាក់កបាត់បញ្ជាក់ថាការរីកចម្រើនរបស់ប្រទេសកម្ពុជាក្រោមការដឹកនាំដោយឈ្លាសវៃរបស់សម្តេចតេជោនាយករដ្ឋមន្ត្រីនិងជាប្រធានគណៈបកប្រជាជនកម្ពុជាបានធ្វើឲ្យប្រទេសយើងមានភាពស្មើមុខស្មើមាត់ទៅនឹងប្រទេសជិតខាងនៅក្នុងតំបន់និងទូទាំងពិភពលោកនៅក្នុងឱកាសនេះផងដែរអាដាមរដ្ឋមន្ត្រីត្រាងអេតឹកចាក់កបាត់រំលឹកទៅដល់ក្រុមការងារគ្រប់លំដាប់ថ្នាក់ទាំងអស់ត្រូវតែយកស្មារតីនិងបំណិនរបស់ខ្លួនដើម្បីធ្វើការដោយឆន្ទៈមុះមុតសម្រាប់ឲ្យបាននៅគោលនយោបាយរបស់គណៈបកប្រជាជនកម្ពុជានៅក្នុងការជំរះនៅភាពស្រពិចស្រពិលរបស់ប្រជាពលរដ្ឋមួយចំនួនដែលមានការយល់ច្រឡំជឿទៅលើចិត្តអគតិមួយចំនួនដែលបានញុះញង់បំផោងសភាពការមកលើគណៈបកប្រជាជនកម្ពុជាក៏ដូចជារាជរដ្ឋាភិបាលកម្ពុជាដែលដឹកនាំដោយសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដើម្បីបង្កភាពអសន្តិសុខនិងអស្ថិរភាពនយោបាយនៅក្នុងការបង្រួបបង្រួមជាតិនិងអភិវឌ្ឍប្រទេសជាតិនៅក្នុងឱកាសនោះផងដែរអាដាមរដ្ឋមន្ត្រីត្រាងអេតឹកចាក៏បានផ្ដល់ផ្ញើទៅដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ត្រូវតែមានការជឿជាក់មកលើគណៈបកប្រជាជនកម្ពុជាដែលមានសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងជាប្រធានគណៈបកប្រជាជនកម្ពុជាដែលមានមេគីនយោបាយដឹកនាំដល់ត្រឹមត្រូវរបស់គណៈបកប្រជាជនកម្ពុជាជានៅក្នុងឱកាសនោះផងដែរអាដាមរដ្ឋមន្ត្រីត្រាងអឺតកក៏បានអំពាវនាវទៅដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ដែលមានឈ្មោះចុះឈ្មោះបោះឆ្នោតសូមអញ្ជើញទៅចូលរួមចុះឈ្មោះបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4ដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី4ខែមិថុនាឆ្នាំ2017ឲ្យបានគ្រប់គ្រប់គ្នាអាដាមរដ្ឋមន្ត្រីត្រាងអឺតកចាក់ក៏បានអញ្ជើញចែកអំណោយអនុស្សាវរីយ៍ជូនទៅដល់សមាជិកសមាជិកានៃគណៈបកប្រជាជនកម្ពុជាដែលបានចូលរួមផងដែរ